จะเหมือนทำไมจีได้จานี่เวียนเผาเวอร์จริงซะโอ้อากาศเลยเราทำมาปูนประตูเลยเวียนที่ท่านตักประดานั่งไปเศร้าอีกนะนี่ตอนนักเก่าเวียนโดยลานอนเกิดมีเพลิงอันนี้มีเพลิงนะใส่เกลือไอ้โอ้ยจับไปดุอยู่ไอ้โอ้ยอาจจะเนี่ยอยู่ไอ้เจ้าไอ้มันได้ดีอยู่จังโอ้ยทำมาคนติดอาเตะมีเมียอะไรยังจะได้เจอไอ้จำเราใจเปลี่ยนไอ้มันก็ยังเสร็จแล้วมันเจอยังจังไอ้โอ้ยเปลี่ยนยังมันเจอจำได้เจอเลยไอ้มันทำโดนใจเติมโดนปรีใจเปลี่ยนเติมยังไงยังไงเจอว่ามันเลยเติมโดนปรีเติมปรีเราชวนติดบุญโอ้ยจังเลยโดนติดบุญเลยจงกันไอ้จำลองใส่เปลือกอะไรดิเปลี่ยนเติมเอ้ยไอ้จังไรไม่ก็ไอ้เลยไอ้คุณอย่างจังไอ้เจ้าสำลักยังไม่ได้ใครsaoก็ยังมันไม่ได้ยังเลยฮอตออกกำลังไปมันต้องไปช่วยการแก้ไอ้กวักกล้วยชื่อนี่ไอ้นี่มาช่วยแบบยังไงเอ้ยผมเลยไอ้คุณอย่างจังเคยจากsao mà lán sao thì cầuยังอ่ะไอ้นี่ไอ้เจ้าจำจริงมันยังไงไอ้นี่จบเหม็นดักมาไอ้แบบเป็นเลยแล้วไม่ว่า slow ยังอ่ะเธอกาเอ้ยบอกปีนดำก็ได้แต่ไงแจ๊กไอ้มากวักกล้วยชื่อไอ้ไอ้ก็มันออกกำลังนู่นไอ้นี่เจตสู้ด้วยเท้าอย่างจังแล้วเธอกาเพลิงท้ายมันก็มาเอ้ยไอ้อย่างนี้ไอ้เจ้าอยู่ก็เลยทำแต่เราไอ้เจ๊ไอ้ยังเปลี่ยนเบาก็เลยมีตามาปูกำลังเจียงดีจังไงมันพร้อมประกันอย่างนี้อ่ะอดีตเลยไอ้ตะนับจังหามดเฮ้ยว่านี่ทำมาโปคลังชุดเหรออันนี้ไปโจกหนูไปโจกกระจายด่าได้ในกูเชื่อเงือบไปไอ้ดำเชิญเอาไอ้ไก่ลูกไก่ไอ้พวกคนที่มาได้ไอ้ไก่จังหวัดดำเชิญเอาให้อันนี้ดูวิเหมือนแบงค์ไปเติมแต่สว่างอ่ะมันยังดับเพลิงเจ้าไอ้เปิดกำลังแล้วเติมแต่สว่างใช่เหรอน้องสงสัยยุบไม่นั่งจุลเลยสงสัยด่าซาซอจุลเลยเมื่อเต้าเนี่ยเอาเตะไอ้ยุบไอ้นี่โจกแล้วเบาปีโดยจะได้ให้ใส่อาบักโจกก็น้องโจกนกเจียงสมดักไอ้โจกนี่บ้านในกระบอกก็ล่างแบบถุยกะโดยจะได้เติมถุยไอ้โจกนี่ใส่กำลังยี่บ้านลอยปิดเพื่อกางเงี้ยเขาดัดโปร่งซ้ำลอยต้องน้อมขึ้นในตะโจกราเคเมียนไซเมียนไอเอ้ยเบย์ก็ยังมันไม่จะได้เลยหลุดไอ้คือจบตื่นตาแต่กี่คือจบตื่นตาอบรมบอกจบก็มันจบแต่มันยอมใส่แต่ก็มันเดินแต่มันกับเกี่ยวตัวไอ้เดี๋ยวนี้มันเนี่ยดูบางคนแบบจบรู้จักเกี่ยวมันเอาเลยที่แต่มันเอาเตี้ยเดียวรู้เตี้ยโตตามเทเลกราฟส่งจบ30 ดอลลาร์จบกับไม่เอาเยียงแต่ไกลเบียดไปฮะนั่งไปตื่นนั่งได้อ๋อลุยไอ้มาดองช่วยวิธีเอา30 ดอลลาร์นะ30 ดอลลาร์ต้องลุยทิปนึงดอลลาร์จังตาเอา30 ดอลลาร์จังตามันเธอกางงี้เธอเซิร์กนังได้ตาที่จบเลยจีบุยเนี่ยจบกำลังหลักเป็ดเด็กมันเบาๆมือการแต่มันต้องเติมเอาถ้วยจบเด็กใส่กำลังนี่anhเคยป่วยanhធ្វើការងារសំណងអញ្ចឹងធ្វើការងារត្រូវការកម្លាំងខ្លាំងអញ្ចឹងអញសម្រេចចិត្តថាទិញភេសជ្ជៈពឹងកម្លាំងវើកឲ្យពួកឯងហើយអញដឹងអត់ពេលដែលយើងផឹកភេសជ្ជៈពឹងកម្លាំងវើកនេះទៅគឺថាវាបង្កើនកម្លាំងធ្វើការថែមម៉ោងបានកាន់តែយូរហើយមិនតែប៉ុណ្ណោះគឺវាបង្កើនធម្មពលឥតឈប់ឈរតែម្ដងណែឥឡូវឯងសាកមើលម្នាក់មកកំប៉ុងអរគុណហើយមេអើយនិយាយទៅវើកនេះគឺជាផលិតផលរបស់ខ្មែរយើងតែម្ដងញ៉ាំអូយត្រូវរង្វាន់មួយកំប៉ុងហ្នឹងហើយញ៉ាំក្នុងគ្នាញ៉ាំញ៉ាំហើយគឺថាធ្វើឲ្យយើងមានកម្លាំងធ្វើការនិយាយទៅគឺផ្ដោតធម្មពលមកយើងគឺថាអត់ឈប់ឈរតែម្ដងមិនដែរ fresh ហ្មងមានកម្លាំងហ៎មានកម្លាំងមានអារម្មណ៍ថាដូចយើងទឹកបាយថ្ងៃត្រង់ហើយអញ្ចឹងហើយអញ្ចឹងយើងអាចធ្វើការថែម៉ោងបានទេបាន3ម៉ោងក៏បានដែរអូខេអញ្ចឹងធ្វើការ3ម៉ោងមេថែមឲ្យ$8 3ម៉ោង$8គ្រប់ឡៃចូលទស្សនៈបងឯនោះក៏3ម៉ោង$8ដូចគ្នាតែនោះមានប្រសិទ្ធភាពនេះហាក្តៅណែមួយទៀតមេចង់ប្រាប់សំខាន់ណាស់ថ្មីនេះ work ទៅតែឈ្នះបានមេដាយមាសពីស្ថាប័ន Mount Selection ដែលបន្តបញ្ជាក់ពីគុណភាពស្តង់ដារអន្តរជាតិហើយមិនតែប៉ុណ្ណោះ work គឺជាផលិតផលខ្មែរយើងស្តង់ដារអន្តរជាតិរបស់ល្អបន្តការទទួលស្គាល់ពីអន្តរជាតិជាហូរហែផឹក work ដោយទំនុកចិត្តហ្មងអូនណាចាបងនិយាយមែនហាហេអូនអញមកធ្វើអីនៅលើដៃបងហ្នឹងខ្ញុំកម្មករនៅហ្នឹងតាបងកម្មករនៅហ្នឹងហេបងម្ចាស់ដៃមិនបងមិនដឹងខ្ញុំមិនដឹងបងខ្ញុំធ្វើតាមពូខ្ញុំអូនអញគួយអាពីរអ្នកនោះមែនចាអូយហើយខ្លួនឡងស្អាតហើយមកធ្វើការងារអីចឹងអូនខ្ញុំមកចេះអសហងធ្វើបានតែប៉ុណ្្នឹងអត់អីទេសុំមុខហ្នឹងមកពីយើងមិនរៀនហើយមានកន្លែងដេកកន្លែងអីត្រឹមត្រូវទេអត់បងដេកក្នុងតាំងមួយពួកគាត់ហ្នឹងហើយដេកមួយមនុស្សប្រុសចុះមិនអីគាត់ពូខ្ញុំតាអូយមើលទៅមិនសមទេអូនដេកមួយមនុស្សប្រុសចឹងមិនមកដេកមួយបងមកបាញ់ផ្ទើយមែនទេមានណាបងប្រុសហ្នឹងបានន័យថាចេះមកដេកមួយបងហ្នឹងគឺបងរ៉ាប់រងទៅលើការចំណាយការដេកហ្នឹងគឺដេកឲ្យបងអ្នកចេញលុយឲ្យអញ្ចឹងណាអូ
ហើយអូនឯងកុំភ័យអីបើសិនជាអូនឯងនៅមួយបងអញ្ចឹងអូនឯងទាំងញ៉ាំទាំងគេងទាំងចំណាយអីទូទៅគឺលើបងទាំងអស់សូម្បីតែដេកក៏ដេកលើបងដែរ ទៅខ្ញុំទៅដេកលើបងឯងវិញ ដេកលើបងនឹងមានន័យថាការចំណាយទៅលើការដេកបងឯងហ្នឹងគឺបងអ្នកចេញលុយឲ្យអញ្ចឹងណា អូខ្ញុំស្មានខ្ញុំទៅដេកពីលើបងឯង អេហើយគិតដល់ណាលោកបងណាទៅខូចអញ្ចឹងហ៎ មិនដឹងអបងឯងនិយាយឲ្យគេគិត ហើយឥឡូវឯងចង់ដេកអត់ទេ ចង់ចង់ដេកស្រួល ឥឡូវចេះទៅបើចង់ដេកអញ្ចឹងឥឡូវឯងយកដង្ហើមក៏យកមិនសិនជា មិនបានទៅរើសក្នុងហាមសិនជាវិញហ្មង អញ្ចឹងមិនបងសួរហ្នឹងព្រោះអីវាមានអាបន្ទប់ដែលបងត្រូវជួលឲ្យណៃហ្នឹងវាមានអាមិនសិនទៅចេះហើយហ្នឹងដង្ហើមឲ្យណៃយកមួយណា មួយណាក៏បានដែរតែបងឯងឲ្យ អត់អីទេឥឡូវយកមិនសិនចេះទៅស្រួលអញ្ចឹងហ៎ឥឡូវខំធ្វើការឥឡូវចង់ថែមម៉ោងហ៎ ចង់ឲ្យទៅបានលុយ ថែមម៉ោងណាឥឡូវណៃថែមម៉ោងធ្វើម៉េចឲ្យបានគ្រប់3ម៉ោងមកចាំបងឲ្យ$8 3ម៉ោង3ឡា អឺ ខ្ញុំធ្លាប់លឺបង ធ្លាប់លឺមិនលឺណាស់ណា ធ្លាប់លឺធ្លាប់ឃើញតាមផ្លូវគេដាក់3ម៉ោង8មានកង្ហាមានអីមានសិនជាណាហ្នឹងទស្សនៈហ្នឹង អត់ទេអានេះបងថែមលុយផ្សេងទៅអូនមិនតែធងមានទស្សនៈអីទេអូនអញគិតតែអាខាងហ្នឹងអញ្ចឹង មិនមកខ្ញុំគិតមិនបានមួយថ្ងៃហ្នឹងមួយថ្ងៃនិយាយទៅរឿងដេករឿងទស្សនៈអីរឿងទស្សនៈនិយាយទៅរឿងដេកហើយរឿងកង្ហារឿងសិនជាខ្ញុំមិនគិត នេះឥឡូវចង់ធ្វើការងារឲ្យមានកម្លាំងខ្លាំងអត់ ចង់ អូខេណែផឹកភេសជ្ជៈពឹកកម្លាំងវើគឺជាផលិតផលរបស់កូនខ្មែរយើង មែន យើងញ៉ាំទៅគឺយើងមានកម្លាំងធ្វើការយើងមានធម៌ពលទ្វេដងតែម្ដង មែនញ៉ាំហ្នឹងទៅ ឥឡូវណៃញ៉ាំសាមើលទៅ ញ៉ាំហើយចង់ធ្វើការទៅខ្លាំងអូយ ញ៉ាំទៅវាយបានហ្មងបាទបើសិនជាបងជិះឈិតវាយបាល់ទេវាយបានហ្មងវាយបានហ្មងមានកម្លាំងហ៎ តាក់តងអីមួយខ្ញុំមិនដែរវាយស្អីបង ទេបងគីឡូថាណៃចង់វាយដែរហ្នឹងណាមិនដែរ ផឹកទៅត្រជាក់មានកម្លាំងព្រឹសហ្មងបងហ្នឹងហើយពងធ្វើការកណ្ដាលថ្ងៃហត់ចង្អប់ ត្រូវហ្មងអូន យេ ញ៉ាំឲ្យមានកម្លាំងណាអត់អីទេចាំមិនមកចាំរោបងនេះបងនៅកន្លែងនេះណាធ្វើការងារចេះចុះ ចឹងថែមបាន3រៀល បាន3រៀល 3ម៉ោង 3ម៉ោង អត់ទៅមក អឺ អមែន